បាទសួស្តីកັບទៅខ្ញុំមិនសូវជាចង់បង្ហោះវីដេអូអីចេញមកចេញមកនៅក្នុងសង្គម Facebook ឲ្យប្រហែលនេះប៉ុន្តែដោយវីដេអូ clip ទី1របស់ខ្ញុំត្រូវបានបងប្អូនចង់ស្គាល់មកស្គាល់ហើយក៏បាន edit របស់ខ្ញុំចេញមកឡើងច្បាស់លាស់ហើយខ្ញុំក៏បញ្ចេញរូបភាពពិតឲ្យគាត់បានស្គាល់ទៅតែម្ដងថ្ងៃនេះកັບទៅខ្ញុំចង់និយាយពីបញ្ហារឿងប្រេសនីបញ្ហាទូសាប់ខ្ញុំវាមិនដែលឃើញខ្ញុំរស់នៅខ្ញុំជាអ្នកជំនួញនៅអាមេរិកជាង10ឆ្នាំដែរខ្ញុំរស់នៅអាមេរិកជាង10ឆ្នាំដែរប្រទេសគេអាញាធរផ្នែកដឹកនាំប្រទេសគេមានតែទប់ស្កាត់កុំឲ្យទំនិញឡើងថ្លៃឬក៏ជាឈ្មោះឡើងថ្លៃទំនិញទប់ពេកគេមានតែផាកគេមានប្រដឹងឡើងតុលាការដូចជាមានបញ្ហាខ្យល់ព្យុះបញ្ហាអសន្តិសុខសង្គមវិញគឺគេមានច្បាប់មួយការពារមិនឲ្យឈ្មោះនឹងតម្លើងថ្លៃផងបើមិនជាឈ្មោះឡើងតម្លើងថ្លៃសាំងតម្លើងថ្លៃសំភារៈនោះគេអាចបដងទៅក្រុមហ៊ុនឬក៏កន្លែង business នឹងបានគេអាចបិទហើយគេអាចចាប់ម្ចាស់ business នឹងបានដូចជាខ្ញុំធ្វើ business នៅអាមេរិកនេះបើមិនជាមាន hurricane នៅអាមេរិកហើយខ្ញុំតម្លើងថ្លៃសាំងតម្លើងថ្លៃទំនិញរបស់ខ្ញុំគេអាចបដងខ្ញុំគេអាចចាប់ខ្ញុំហើយជារដ្ឋមន្ត្រីស្រុកខ្មែរក៏ឈួតឡប់អញ្ចឹងខ្ញុំដូចយំដែរឃើញបាយជាក្រុមហ៊ុនដែរបាយជាឈ្មោះខំរកវិធីចុះថ្លៃឲ្យប្រជាពលរដ្ឋខ្មែរហើយប្រជាពលរដ្ឋឲ្យគាត់បានប្រើប្រាស់ទូរស័ព្ទទូទាំងប្រទេសទាំងអ្នកក្រអ្នកតូចអ្នកធំក៏អាចតាក់ទងគ្នាបងប្អូនកម្មករផ្លូវក្រៅប្រទេសក៏អាចតាក់ទងទៅឪពុកម្ដាយដែលគាត់នៅជនបទដាច់ស្រយាលក៏អាចប្រើទូរស័ព្ទបានដែរហើយមានបាយជាទៅជាចេញចរាចរណ៍មិនឲ្យទូរស័ព្ទនឹងឡើងថ្លៃឲ្យរបស់ទំនិញឡើងថ្លៃខ្ញុំវាដូចជានៅមិនសុខបានជាខ្ញុំបង្ហោះវីដេអូនេះចេញឡើងអញ្ចឹងវាបងប្អូនជាការពិតយើងត្រូវតែធ្វើដើម្បីផលប្រយោជន៍សង្គមនិងផលប្រយោជន៍ប្រជាពលរដ្ឋអញ្ចឹងបងប្អូនទី1បងប្អូនត្រូវតែទម្លាក់រដ្ឋមន្ត្រីនេះចេញនាំគ្នាបាតកម្មទម្លាក់រដ្ឋមន្ត្រីនឹងចោលបើមិនជារដ្ឋមន្ត្រីនឹងមិនចេញនេះបាតកម្មទម្លាក់មេវាអ្នកទប់មិនឲ្យវាចោលបើមិនជាមេវាដក24ម៉ោងគឺចេញហើយអញ្ចឹងដកវាចេញបាទអរគុណច្រើន